OK បងប្អូនវីដេអូមុនខ្ញុំមិនបានបង្ហាញពីបន្ទប់ដែលខ្ញុំជួលនៅបណ្ដោះអាសន្នឥឡូវខ្ញុំបង្ហាញតើនៅក្នុងបន្ទប់នឹងមានអីខ្លះអូបន្ទប់នឹងមាននារីម្នាក់នៅក្នុងនឹងទៀតណា ចាស់ហើយ អូយេយេស្មានតែនារីនេះនៅកន្លែងនេះ ពាក់មែក4មើលមិនឃើញ បន្ទប់នេះស្អាតទេបងប្អូនហើយចំណែកអា charger នេះមិនខ្វះកន្លែង charge ទេបងប្អូនមានអានេះ SUB SUB ហើយអានេះសម្រាប់ Apple អញ្ចឹងហើយបានបងប្អូនឃើញអាវីដេអូខ្ញុំឲ្យកុំឲ្យភ័យខ្លាចវាខ្វះអាកន្លែងសម្រាប់ឆាចទូរស័ព្ទណាមិនមែនដូចនេះវាចាស់ទេអាកន្លែងឆាចវានឹងគ្រប់កន្លែងហើយអានេះ SUB ខ្ញុំឆាចអាថ្មកាមេរ៉ារបស់ខ្ញុំហើយរាល់ថ្ងៃគេដាក់រូបសត្វមួយហើយអានេះក៏មានសម្រាប់ឆាចទូរស័ព្ទដែរអានេះអាទូរស័ព្ទ Android ចាស់យកមកខ្ញុំសម្រាប់ថតរូបខ្លះអញ្ចឹងទៅកាលណាយើងជិះនាវាខុសត្រូវគ្នា4 500ខ្ញុំសុកចិត្តយកបាល់គ្នាទៅយើងអាចមើលឃើញទេសភាពនៅខាងក្រៅហ៎ហើយកញ្ចក់វាឥឡូវនេះគេធ្វើទំនើបបន្តិចយើងចង់បើកគេបើកយកឲ្យបើកចុះក្រោមមកណាវាអត់មានបើកទៅចំហៀងដូចអាបុរាណណាប៉ុន្តែឥឡូវនេះគេឈប់អានាវានេះគេអត់មានធ្វើដោយថាពីមុនយើងបើកទ្វារត្រឹមនេះឃើញទេបងប្អូនត្រឹមនេះទ្វារអាបាល់គ្នាយើងត្រឹមនេះហើយបើកមកយើងដាក់កៅអីនេះប៉ុន្តែបើកាលណាភ្លៀងមកសាច់មកវាសើមកកៅអីអាកន្លែងបាល់គ្នាហ្នឹងណាហើយគេធ្វើអាកញ្ចក់ទៀបត្រឹមនេះប្រហែលជាគេខ្លាចអ្នកដែលខ្លាចអឺនារីនារីក៏យាយយាយណាប្តីរត់ទៅស្រុកខ្មែរទៅយកពុនក្មេងទៅលេងមកជីគ្រូទៅលោតធ្វើអីបរិច្ចាគឲ្យត្រីសាកធ្វើជាចំណីអីទៅអញ្ចឹងហើយបានគេធ្វើអានេះឲ្យខ្ពស់ត្រឹមទ្រូងចង់ឡើងក៏ឡើងអត់រួចដែរសម្រាប់ត្រីស្រីហើយអត់ទេបងប្អូនខ្ញុំនិយាយលេងទេលេងតិចលោលេងមកលោតមែនតែនទៅអានាវានេះបណ្ដោយប្រហែលជា300ម៉ែត្រជាងទៅវាប្រហែល70ម៉ែត្រចំណុះវាអឺអ្នកដែលជិះចំណុះវាបាន5000អ្នកជាងហើយគ្រូអ្នកធ្វើការនៅលើនេះជាង2000អ្នកដូច្នេះទាំងអ្នកធ្វើការទាំងអ្នកដំណើរទាំងអស់ជាង7000នាក់ហើយនាវានេះទំសាងសង់ហើយនៅខែ8ឆ្នាំ2025នេះក៏ទៅខ្ញុំដើរញឹកញាប់ដែរប៉ុន្តែដូចជាមិនសូវបានជួបបងប្អូនខ្មែរយើងនេះឃើញតែម្ដងនេះជួបខ្មែរយើងបាន3 4គ្រួសារដល់លើកនេះមិនតាន់បានជួបខ្មែរផងឃើញតែចិនច្រើនជាងគេគឺចិនយួនលើកនេះក៏ដូចអត់សូវឃើញខ្ញុំមិនតាន់ជួបយួនដែរឃើញតែចិនច្រើនជាងគេហើយនឹងកូរ៉េមួយមួយហើយបើខ្មែរគឺមិនតាន់ជួបទេអានេះបើយើងយកអា interior អា square foot នៅ interior នេះតា160អឺ158ទៅ168 square feet ប៉ុន្តែបើយើងយក balcony វាមានអាតូចបំផុត195 square feet ទៅដល់378 square feet ពីព្រោះអីបើកាលណាអ្នកខ្លះនៅមកបន្ទប់គ្នា3អ្នក4អ្នកគេឲ្យអាបន្ទប់ធំតិចអា378 square foot អញ្ចឹងទៅប៉ុន្តែយើងតែ2អ្នកគេឲ្យអា195 square feet ក៏ទៅវា19ម៉ែត្រការ៉េហើយ19ម៉ែត្រការ៉េគឺថាតែ2អ្នកហ្នឹងវាល្មមហើយចំណែកនៅអា deck លើហ្នឹងពួកអាមេរិកកាំងវាចូលចិត្តទៅហាលងៀតនៅខាងលើអ្នកដែលនិយមទៅហាលងៀតនៅខាងលើភាគច្រើនគឺគ្នាអត់មាន balcony ដូច្នេះគ្នានៅតែអាបន្ទប់ខាងក្នុងអាបន្ទប់ខាងក្នុងចឹងហើយបាទគ្នាទៅអង្គុយខាងលើដើម្បីស្រូបយកខ្យល់អាកាសហាលងៀតហាលអីចឹងហើយចំណែកយើងដែលមាន balcony នេះយើងអាចអង្គុយហាលងៀតនៅត្នេះបានតាវាអត់មានអឺយើងក៏មិនរំខានគេគេក៏មិនរំខានយើងដូច្នេះយើងនៅអានេះវាមានភាពឯកជនច្រើនជាងសំរុំល្មមឯងបងប្អូនក៏ទៅប៉ុណ្ណឹងបងប្អូនមើលអាវីដេអូឃ្លីបខ្ញុំមុននោះខ្ញុំនិយាយលេងទេបងប្អូនយើងចាស់ឡើងការងារមានប៉ុណ្ណឹងឯងយូរយូរយើងដើរលេងម្ដងទៅនេះទៅនោះយើងទៅព្រោះអីបើកាលណាយើងនៅមួយកន្លែងនៅស្ងៀមមួយកន្លែងវាអបសុកអ្នកខ្លះគេសល់លុយច្រើនគេទៅលេងស្រុកខ្មែរទៅមួយជើងអស់ប្រហែល10000ជាងអីហើយយើងមិនសូវមានលុយយើងមកជិះគ្រូទៅមួយជើងអស់ក្រោម5000ទេអូណែខ្ញុំជួនកាលអាទឹកនៅលើនៅលើនាវានេះគេប្រើទឹក recycle ដូចគេមិន recycle គេយកទឹកសមុទ្រយកទឹកសមុទ្រហើយគេដាក់ filter វាឲ្យមកជាទឹកសាបគេយកមកប្រើបើចំណែកខ្ញុំខ្ញុំទិញអានេះ អ្នកទូកកគេមាន ខ្ញុំទិញម្ដង1ឡូយើងទិញ1ឡូ 2ឡូក៏បានទិញ1ឡូក៏បាន ទិញ1ឡូក៏បានដែរប៉ុន្តែ2ឡូផឹកមិនអស់ដល់តែយើងទិញទឹកមកគេអត់ដាក់ទឹកដោះគោគេអត់ដាក់ទឹកក្រូចហើយក៏ទឹករបស់គេនៅក្នុងទូនេះឲ្យយើងឯងព្រោះអីគេដឹងថាយើងមានទឹកយើងហើយហើយឃើញអ្នកខ្លះគេប្រាប់ខ្ញុំថាអូគេស្ពាយទឹកមកតាមមើលប្រហែលជាគេកុហកខ្ញុំហើយតាមមើល ហក់ហក់គេស្ពីណា មិនដឹងជាគេកុហកហើយក៏មិនកុហកឯងប្រហែលជាគេមានកម្លាំងគេមានកម្លាំងទៅគេស្ពាយទឹកដាក់ទឹកយកពីផ្ទះមកខ្លះធូរថ្លៃអឺចំណែកខ្ញុំចាស់ហើយមិនសូវមានកម្លាំងដូច្នេះខ្ញុំទិញគេឲ្យគេ delivery មកដល់លើឲ្យមកដល់ក្នុងបន្ទប់យើងបើខ្ញុំអត់ទិញច្រើនទេខ្ញុំទិញតែ1ឡូព្រោះអីខ្ញុំនៅតែ8ថ្ងៃ7យប់ទេដូច្នេះ1ឡូផឹកគ្រប់ហើយម្នាក់6ដប លេបថ្នាំអីប៉ុណ្ណា គ្រាន់តែលេបថ្នាំលេបអីហើយអូអា show វាអាកប៉ាល់នេះណាអា show វាល្អមែនតើគេមានលេងអាដូចជា gymnastic អឺមានអាដូចថាស្រីស្រី7 8នាក់គេលេងអារម្មណ៍ក្នុងទឹកគេ synchronize គេគឺស្អាតស្អាតមែនតើហើយមានមួយ team គេហ្នឹងឯងទាំងប្រុសទាំងស្រី ក៏ទៅវាជាង30នាក់ហើយអា platform របស់គេម្ដងគេដាក់អា platform គេមកអាចដើរអាចរត់លើនឹងបានបន្ទាប់ពីនឹងមកគេបិទទៅ អាជំរៅទឹកប្រហែលជាយ៉ាងតិចក៏4ម៉ែត្រទៅក្រោមដែរហើយអាអ្នកដែលគេឡើងទៅលើលុតចុះមកក្នុងអាកន្លែងដែលគេសំដែងហ្នឹងគឺគេអាចលោតចុះមកបានដូច្នេះជំរៅទឹកយ៉ាងតិចក៏4ម៉ែត្របានយើងអាចលោតពីលើចុះមកបានណាបើជំរៅទឹកត្រឹម1ម៉ែត្រអីលោតចុះមកបែកក្បាលណាជាងបាទ show គេគឺស្អាតហើយបន្ទប់នេះដោយសារនាវានេះទំ អឺធ្វើឲ្យថ្មីម្ល៉េះហើយស្អីស្អីក៏ទំនើបដែរហើយអាកញ្ចក់នេះវាមាននេះវាមានអា blind យើងបិទ line បិទមួយជាន់ទៀត បើកឯង បើកអីតាខ្យល់ចូលមករហៀករហៀកហើយយើងបិទ blind ទៅល្ងិតឈឹងដល់ពេលព្រលឹមឡើងឡើងម៉ោង8ជាងហើយស្មានតែទៅម៉ោង4ភ្លឺបើកភ្នែកមកឃើញនៅល្ងិតដេកទៅទៀតទៅដល់បើកភ្នែកមែនតែនយីជឿអាថ្ងៃនេះក្ររះមកតាមពិតមកបិទអា blind នឹងសោះម៉ោងឡើង8ជាងទៅហើយ ដល់បើកម៉ោងមើលរាប់79 ចឹងហើយបានខ្ញុំជឿថា ម៉ោង ខ្ញុំជឿថាបន្ទាប់ពីបងប្អូននិងកូនក្មួយមួយចំនួនបានឃើញវីដេអូរបស់ខ្ញុំនេះពួកគាត់នឹងចាប់ផ្ដើមសាកល្បងជិះអានាវាថ្មីនេះហើយជិះអានាវាថ្មីនេះ ថ្មីថ្លៃតិចប៉ុណ្ណែ វាថ្លៃបន្តិចប៉ុន្តែស្អីស្អីក៏ថ្មីដែរ មាន show វា អា show វាល្អខ្ញុំដើរ4 5ដងអាលើកនេះ show អានេះដូចល្អជាងគេហើយមានជិះអាម៉ូតូឡើងជាងទៀតណាប៉ុន្តែមិនមែនឡើងជាងគេធ្វើជាបាល់ពីដែកមូលដូចបាល់អញ្ចឹងឯងគេជិះម៉ូតូ2នៅក្នុងនឹងវិលចុះវិលឡើងតែខ្ញុំអត់ដឹងអា show នឹងវាល្អអញ្ចឹងអត់បានយកអាកាមេរ៉ាទៅថតណាបានថតតែ cell phone តិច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 ណាចឹងហើយបាន នឹងមានតែមកទឹក មិនលេង show អត់ដែលហ្នឹងណាលេងមាន show ផ្សេងផ្សេងគ្នាគេមិនលេង show អត់ដែលរាល់ថ្ងៃទេកាលណាមួយយប់នេះគេលេង show នេះមួយយប់នោះគេលេង show នោះយប់មិញមើលបានពីរ show ដែរអា show ទី1អត់សូវល្អមើលតោះ show ទី2បានល្អមើលមែនតែនសង្ឃឹមថាយប់ទី2អា show វានេះនឹងមាន show ស្អាត អត់មួយមក អឺយើងចាស់ឡើងជាពិសេសយើងអាយុ70ឡើងទៅអាពួកអាមេរិកកាំងក៏គេបានឲ្យដំបូន្មានមកដល់អ្នកដែលអាយុ70ឆ្នាំវាខុសប្លែកពីខ្មែរយើងពីខ្មែរយើងគិតផ្សេងណាពីខ្មែរយើងអាយុ70អីហ្នឹងចាស់ចាស់អូអញមុនងាប់ទៅស្រុកខ្មែរធ្វើបុណ្យធ្វើទានម្ដងណាដូច្នេះខ្មែរ70ផ្លាយចង់ទៅធ្វើបុណ្យធ្វើទាននៅស្រុកខ្មែរបើអាមេរិកកាំងគេឲ្យដំបូន្មានបើកាលណាយើងអាយុ70ផ្លាយការធ្វើដំណើរទៅផ្លូវឆ្ងាយវាពិបាកហើយយើងត្រូវគិតគូរឲ្យបានវែងឆ្ងាយអំពីសុវត្ថិភាពទី1សុវត្ថិភាពចំណីអាហារទី2សុវត្ថិភាពអាសុខភាពរបស់យើងព្រោះអីកាលណាយើងចាស់ឡើងសុខភាពប្រែប្រួលវាមិនទៀងទាត់ណាហើយទី3សុវត្ថិភាពសន្តិសុខការធ្វើដំណើរតាមផ្លូវអាទី1សុវត្ថិភាពម្ហូបអាហារព្រោះអីយើងនៅប្រទេសក្រៅអ្នកនៅប្រទេសក្រៅញ៉ាំម្ហូបអាហារច្រើនញ៉ាំម្ហូបអាហារល្អមានអនាម័យល្អកាលណាយើងទៅដើរលេងនៅប្រទេសក្រៅជួនកាលយើងទិញម្ហូបអាហារញ៉ាំនៅតាមដងផ្លូវវាមិនសូវមានសុវត្ថិភាពល្អដូច្នេះអាចឆ្លងជំងឺអាចឆ្លងមេរោគធ្វើឲ្យយើងអាចឈឺស្លាប់បានណាហើយទី2អាសុវត្ថិភាពសុខភាពរបស់យើងព្រោះអីកាលណាយើង70ឡើងទៅការងារដែលយើងរវល់បំផុតហ្នឹងគឺទៅជួបវិជ្ជបណ្ឌិតរបស់យើងព្រោះអីអឺសុខភាពប្រែប្រួលអ្នកខ្លះគាត់ក៏អាសាទៅជួបវិជ្ជបណ្ឌិតមួយឆ្នាំ4 5ដងទៅអ្នកខ្លះក៏ជួបតែម្ដង2ដងទៅហើយបើកាលណាយើងទៅលេងប្រទេសក្រៅបើកាលណាយើងឈឺអា បានធានាសុខភាពយើងជួនកាលគេចេញឲ្យជួនកាលគេមិនចេញមិនចេញឲ្យបើយើងទិញថែមក្រៅអានឹងគេចេញឲ្យហើយទី3សុវត្ថិភាពតាមផ្លូវទោះបីយើងគិតថាយើងនៅសហរដ្ឋអាមេរិកនៅប្រទេសក្រៅយើងបើកឡាន30 40ឆ្នាំយើងមានបទពិសោធន៍គឺថាបើកឡានល្អវាមិនមានគ្រោះថ្នាក់ឯងប៉ុន្តែយើងមើលវាមិនឃើញទេដល់ពេលជួនកាលយើងបើកស្រួលមានអាអ្នកស្វឹងអាអ្នកមិនគោរពច្បាប់នេះវាបើកមកបុកយើងក៏មិនក៏ថាមិនកើតចឹងហើយបានយើងគិតរៀងរៀងខ្លួនទៅតើយើងចង់បានរបៀបម៉េចព្រោះអីចំណង់ចំណូលចិត្តយើងខុសៗគ្នាហើយបើយើងទៅលេងស្រុកខ្មែរ2នាក់បែមួយជើងបែ10000ជាងបើយើងមកជិះគ្រូនេះឯ2នាក់ឯក្រោម4000តែ4000ចុះ2នាក់ជិះបាននៅឡើងស្រួលដោយស្ដាច់ស្ដាច់ដូរទេយើងអាហារ24ម៉ោងអាអាកន្លែង24ម៉ោងហ្នឹងដូចថាដល់យប់ជ្រៅទៅវាមានស្ដាកអាហារសម្រន់ដូចភីហ្សាដូច cookie អីចឹងមាន24ម៉ោងប៉ុន្តែអាហារដែលពេញលេញមានត្រឹមម៉ោង9ហើយបន្ទាប់ពី9ទៅម៉ោង1អាហ្នឹងគេមានភីហ្សានៅច្រើនកន្លែងច្រើនដេកដល់ពេលពីម៉ោង1យប់ទល់ភ្លឺអាហ្នឹងមានដេកមកដូចទី5ទី6វាមានអាហារកប៉ិចកប៉ុក24ម៉ោងហ្មងខុសត្រូវបន្តិចបន្តួចយើងជិះអាកប៉ាល់ថ្មីហើយជិះអាបាល់គ្នាប៉ុន្តែអ្នកខ្លះគេថាជិះបាល់កានីវាអស់លុយព្រោះអីយើងទៅនៅក្រៅអដែលប៉ុន្តែយើងមិនមែននៅក្រៅអង្គុយហាលថ្ងៃនៅក្រៅរហូតណាបើយើងអង្គុយនៅបន្ទប់យើងជាអាហ្នឹងបាទដូចយើងមានភាពឯកជនហើយមានខ្យល់មានអាកាសដូចគ្នាnữa nắm mà thọt rồi ហើយពួកឯងថតវាយ៉ាប់ អានេះអង្គុយយកខ្យល់អាកាសយ៉ាងទៅប្រហែល1ម៉ោង2អីអីវិញចេញទៅដើរទៀតនៅការងារមានតែដើរលេង OK មាន show មានអីគេដែរទៅ មើលតែ show តែមួយថ្ងៃ2ដងបានណាបាន មាន comedy មានចម្រៀង បានទៅ ជប់ដូច មានចម្រៀងមានកុនមានអីទៀតតែប៉ុនយើងដើរលេងសិន OK 1 2 3 ដល់មួយ អីថតតែអីច្រើនពេកមកកន្លែងដែរហើយចង់ធ្វើ វាអត់ថត ចាំតិចទៀតដំណើរការជីវិតវាមាន10ឆ្នាំ5ដង10ឆ្នាំ5ដងគឺអាកាលយើងនៅពីក្មេងធំធាត់រហូតដល់អាយុ20ឆ្នាំអត់ខ្វល់អីទេព្រោះអីយើងស្ថិតនៅលើបន្ទុករបស់ឪពុកម្ដាយចឹងហើយបានអត់ខ្វល់អីទេអ្នកខ្លះក៏អាចនៅក្នុងបន្ទុកឪពុកម្ដាយរហូតដល់22 23ព្រោះអីតាមការដែលកូននៅរៀនសូត្រនេះអ្នកខ្លះក៏រៀនដល់អាយុ22 23ឬមួយក៏25ទៅណាបានចប់សាលាបើកាលណារៀនចប់ត្រឹម high school ដែលខ្មែរយើងហៅថាបាក់ឌុបអាយុ8 10បើរៀនយក Bachelor degree 4ឆ្នាំទៀតវា22បើយក Master degree វា2ឆ្នាំទៀតអាយុ24បើយើងយក PhD 6 5 6ឆ្នាំទៀតអាយុ35ឆ្នាំហើយដូច្នេះអូ30ឆ្នាំច្រឡំដូច្នេះយើងស្ថិតនៅលើ បន្ទុកឪពុកម្ដាយច្រើនប៉ុន្តែភាគច្រើនក្មេងនិយាយឲ្យចំភាគច្រើនគេរៀនត្រឹម Master Degree មានរៀនឡើងទៅ PhD degree Doctor degree មួយចំនួនតូចដែរប៉ុន្តែអស់លុយច្រើនណាស់ម្ដោះហើយភាគច្រើនគឺចប់ត្រឹម Bachelor degree 4ឆ្នាំ Master degree 6ឆ្នាំប៉ុន្តែ Master degree មួយចំនួនក៏រយរលុយបានច្រើនជាង Doctor degree ដែរវាខុសផ្នែកគ្នាណាអូឥឡូវនឹកឃើញនិយាយរឿងមួយចុះរឿងការរៀបអាពាហ៍ពិពាហ៍ខ្មែរយើងមួយចំនួនទាំងនៅស្រុកខ្មែរទាំងនៅសហរដ្ឋអាមេរិកដូចគ្នាជួនកាលអ្នកខ្លះពេលរៀបអាពាហ៍ពិពាហ៍ពេលការជាពិសេសអ្នកនៅទីក្រុងនៅខ្ញុំនិយាយតែអ្នកនៅអាមេរិកប៉ុន្តែនៅអឺរ៉ុបនៅប្រទេសផ្សេងផ្សេងក៏ប្រហាក់ប្រហែលគ្នាដែរគេប៉ុណ្ណឹងប្រជែងគ្នារៀបការអ្នកខ្លះរៀបការគេហៅភ្ញៀវ40តុក50តុកប៉ុន្តែអ្នកដែលចូលចិត្តការហៅភ្ញៀវ40 50តុកហ្នឹងគឺការហើយខាតលុយយ៉ាងតិចក៏ពី20000ទៅ50000ដែរអាហ្នឹងចំពោះតែអ្នកដែលធ្វើពី40ទៅ50តុកអាចខាតពី20000ទៅ50000ប៉ុន្តែគេគិតថាក្នុងមួយជីវិតគេការម្ដងដូច្នេះគេត្រូវការធ្វើឲ្យធំដើម្បីប៉ុណ្ណឹងប្រជែងគ្នាជាមួយអ្នកដទៃទៀតណាហើយការប៉ុណ្ណឹងប្រជែងហ្នឹងអានេះមនុស្សយើងវាជួតាមគ្នាអញ្ចឹងហើយបានដូចថាជាឃើញតែគេការ30តុកអញចង់35គេ35អញចង់40គេ40អញចង់50អញ្ចឹងណាអញ្ចឹងហើយបាទខ្ញុំថាបើការកាន់តែធំខាតកាន់តែច្រើនពី20000ទៅ50000ប៉ុន្តែចំណាយអាចពី4ពី30000ទៅ7 80000អញ្ចឹងភាគច្រើនអ្នកដែលការហៅភ្ញៀវច្រើនណាគឺថាជួបមុខហៅជួបមុខហៅមិនបាច់ស្គាល់ចិត្តស្និទ្ធទេគ្រាន់និយាយឲ្យចំកាលខ្ញុំនៅបើកហាងឯងគ្រាន់តាអ្នកមកប្រើសេវាកម្មយើងតាមម្ដងពីរដងហ្នឹងពេលគេការហ្នឹងគេហុចធៀបមកគេហុចធៀបមកហើយមានអ្នកខ្លះគេគិតថាគេមានហាងមុខមាត់គេធំជួនកាលអាការកូនមិនអីទេអាការក្មួយមិនដឹងជាអាក្មួយហ្នឹងនៅកាហែងមេឃណាយើងក៏មិនស្គាល់អីក៏មិនស្គាល់ណាក៏គេហៅយើងដែរប៉ុន្តែបើកាលណាយើងមិនទៅគេអន់ចិត្តខ្ញុំក៏មានបទពិសោធន៍ភាគច្រើនគេច្រើនតែគេបង្រៀនយើងគេបង្រៀនយើងអាពេលយើងហៅគេគេហៅយើងយើងទៅហើយអាបងប្អូនគេហ្នឹងយើងមិនស្គាល់ផងប៉ុន្តែដល់យើងមានបងប្អូនយើងការវិញហើយអាអ្នកហ្នឹងក៏ស្គាល់អាសម័យខ្លួនដែលជាបងប្អូនយើងការដែរប៉ុន្តែគេអត់មកជាងបានថាអ្វីៗរៀនរហូតដល់ថ្ងៃស្លាប់ហើយមានមួយចំនួនតូចគេអត់ការគេធ្វើដោយអាមេរិកកាំងចឹងរបៀបនៅស្រុកខ្មែរបងប្អូននៅស្រុកខ្មែរអ្នកក្រគ្នាអត់មានលុយអត់មានអីម្ល៉េះហើយគ្រាន់តែហៅញាតិមិត្ត4 10នាក់នៅភូមិស្រុកជាមួយគ្នាញាតិមិត្តដែលសំខាន់មកដូចថាគ្រាន់តែមកជាធ្វើជាសាក្សីនៃអាពាហ៍ពិពាហ៍ហ្នឹងគ្រាន់តែមន់ស្ងោមួយទៅបន្លែម្ហូបអាហារផ្លែឈើបន្តិចបន្តួចទៅការហើយបាត់នៅអាមេរិកក៏មានគេធ្វើរបៀបហ្នឹងដែរមួយចំនួនគេធ្វើដោយរបៀបអាមេរិកកាំងគេការជួនកាលគេគ្រាន់តែហៅមិត្តភ័ក្តិគេមកការកប៉ិចកប៉ុងបន្តិចបន្តួចមក20 30នាក់អញ្ចឹងទៅព្រោះអីគេគិតថាបើការហៅភ្ញៀវ4 500នាក់មកក៏អត់ប្រយោជន៍ដែរព្រោះអីអាចសេចក្តីសុខនៅក្នុងជីវិតហ្នឹងមិនមែនពឹងទៅលើឯញាតិមិត្តអ្នកដែលមកស៊ីការ4 500នាក់ហ្នឹងណាគឺស្ថិតនៅលើសម័យខ្លួនយើងម្នាក់ម្នាក់ទៅហើយខ្ញុំក៏មានស្គាល់គេគាត់នោះមានកូនដល់2 ការអត់ការធំគ្នា4 500នាក់ទេការតែ2 3តុកសាច់ញាតិខ្លួនឯងហ្នឹងហើយកូនហ្នឹងបានជនជាតិបរទេសហ៎ជនជាតិបរទេសនៅខាងអាស៊ីយើងណាប៉ុន្តែអាខាងស្រីហ្នឹងពេលនៅស្រុកខ្លួនឯងហ្នឹងអាពុកម្ដាយក៏អត់ការធំឲ្យដែរការទៅឆើតគ្នា4 10 20នាក់ដែរគេការដូចថាគ្រាន់តែទទួលស្គាល់ដឹងលើយ៉ាងទៅណាអត់ការធំ40 50តុកអីទេការតែ3 4តុកតែសាច់ញាតិចិត្តស្និទ្ធសំខាន់សំខាន់ណាដល់មកអាមេរិកម៉ែឲ្យខាងប្រុសក៏អត់ធ្វើការអត់រៀបចំការម្ដងទៀតអញ្ចឹងការម្ដងទៀតតែ2 3តុកដូចគ្នាហ្នឹងហើយកូនមួយទៀតក៏ដូចគ្នាណាខាងស្រីក៏គេមិនតម្រូវឲ្យយើងការធំហើយគាត់ក៏មិនការធំការធម្មតា2 3តុកអញ្ចឹងទៅតែញាតមិត្តខ្លួនឯងប៉ុន្តែអ្នកដែលមិនការ50 60តុកមិនមែនពួកគាត់នឹងមិនមានសមត្ថភាពមិនមានលទ្ធភាពតែធ្វើវិធីការនឹងឲ្យបានធំដុំឯងព្រោះអីពួកគាត់មិនចង់ធ្វើមិនចង់ធ្វើហើយអ្នកទាំងអស់ហ្នឹងមិនមែនអ្នកក្រទេធ្វើការពីអ្នកប្តីប្រពន្ធសើជាង500,000នោះមួយឆ្នាំមិនមែនអ្នកដែលខ្លាចគេមើលងាយការម្ដង40 50តុកអីទេអាអ្នកដែលការធំការធំខ្លាចគេមើលងាយទៅដល់ពេលគេអ្នករឹងមកមែនទែនគេអត់ការគេអត់ការប្រាក់ចំណូលគេមួយឆ្នាំសើជាងកន្លះលានសម័យនេះពីអ្នកប្តីប្រពន្ធឲ្យធ្វើការខ្ញុំនិយាយថាបើកាលណាក្មេងៗសម័យនេះពីអ្នកប្តីប្រពន្ធធ្វើការមាន Master Degree ដូចគ្នាភាគច្រើនអាចចំណូលបានយ៉ាងទាបបំផុត30,000ណាខ្ញុំនិយាយថាទាបបំផុតណាទាបបំផុតពីអ្នកប្តីប្រពន្ធ30,000រហូតដល់70,000ណាហើយគិតជា average ឯងខ្ទង់ប្រហែល45,000ចំណូលពីអ្នកប្តីប្រពន្ធណាចឹងហើយបានដូចក្មេងៗមកចំនួនដែលកើតធំធាត់នៅសហរដ្ឋអាមេរិកនេះពួកគាត់មិនសុខចិត្តធ្វើដូណាត់សុខចិត្តធ្វើកញ្ចក់បន្តពីឪពុកម្ដាយរបស់គាត់ណាព្រោះអីក៏មានឪពុកម្ដាយជាអ្នកធ្វើហាងដូណាត់ក៏អ្នកធ្វើកញ្ចក់ដែរប៉ុន្តែកូនចៅហ្នឹងវាគ្រាន់តែកើតងាមកធំអាក្លិនដូណាត់និងធំអាក្លិនកញ្ចក់ឡើងឈឺក្បាលម្ល៉េះហើយឪពុកម្ដាយឲ្យធ្វើបន្តពួកក៏អត់ធ្វើប៉ុន្តែមិនមែនអត់ធ្វើទាំងអស់គ្នាទេមានអាកូនខ្លះដែលដូចថាឪពុកម្ដាយស្ពយគេថាដូចឪពុកម្ដាយពាក្យស្ពយពាក្យធ្វើឲ្យខូចឪពុកម្ដាយធ្វើឲ្យខូចពេលណាកូនចង់បានអីឲ្យចង់បានអីឲ្យអ្នកខ្លះធ្វើកញ្ចក់អូអួតឡានកូនគេបើកសិទ្ធមាក់ស្ដេះបើកសិទ្ធមាក់ស្ដេះឲ្យអាតូយតាបើកមិនព្រមបើកទៀតតបបានមាក់ស្ដេះបានបើកទីបំផុតអាកូននឹងចាប់ high school ធ្វើផារីឡើងធំហើយសួរទៅចុះដល់ពេលចាប់ high school ចូលទៅមហាវិទ្យាល័យមួយណាឆ្លើយអត់ចេញប៉ុន្តែក្មេងប្រភេទហ្នឹងគឺគេនឹងបន្តហាងកញ្ចក់ឬមួយបន្តហាងដូណាត់របស់ឪពុកម្ដាយហើយបើកាលណាយើងមិនមានសញ្ញាបត្រមានតែធ្វើកញ្ចក់និងធ្វើដូណាត់ទៅអាហ្នឹងយើងមិនបាច់ប្រើតម្រេះអីទេប៉ុន្តែបើកូនដែលរៀនបានសូត្រខ្ពង់ខ្ពស់ដោយខ្ញុំនិយាយអញ្ចឹងពីអ្នកប្តីប្រពន្ធបាន50,000គេមិនធ្វើកញ្ចក់គេមិនធ្វើដូណាត់ទេអានេះប៉ុន្តែតកាលណាយើងនិយាយអញ្ចឹងតើអាពួកធ្វើកញ្ចក់ពួកដូណាត់ថាយើងមើលងាយគេណាតាមពិតអានេះជាពាក្យពិតណាកាលណាក្មេងវាខំរៀនបានសញ្ញាបត្រឯវាមិនទៅធ្វើការងារអញ្ចឹងចឹងដើម្បីជួបជាមួយនឹងអីបងម៉ៅនាងម៉ៅអីចឹងអូខេវីដេអូខ្ញុំចាប់ហើយបងប្អូនជម្រាបលាសុខបាយអស់គ្នា។